នេះគឺប្រភេទគប់កៅ3លេខប្រភេទដុំឥឡូវបងបងម្ចាស់ម៉ូតូគាត់យកមកឲ្យរៀបចំតឡើងប្រភេទម៉ាស៊ីនគប់ដែលឡើងកន្លងហើយហើយតឡើងទៅប្រើ 100 cc ហើយប្រើ4លេខតើតងទៅផ្នែកកាត់លើអានេះខ្ញុំតឡើងឲ្យស្អាតហ្នឹងបងតើតងទៅនឹងសបល់ម៉ាស៊ីនឡាយជាមួយថ្នាំកាហ្វេរៀបចំឲ្យភ្លឹងអញ្ចឹងបងហើយតើតងទៅនឹងលេខគឺប្រើ4លេខរត់ធូរល្អជាង3លេខបងធានាជូនបងបងដែល stress ជិះគប់កៅចង់យកមកឡើងកន្លងម៉ាស៊ីនចាស់ក៏បានហើយចង់ទិញម៉ាស៊ីនគប់ដែលឡើងកន្លងហើយដូចបែបនេះក៏បានបងបងអាចតាក់ទងបាន ហើយម៉ាស៊ីនគឺយើងមានការធានាជូនមកមកគឺអត់ខ້ອຍអត់ឡត់រត់ធូរល្អខ្ញុំខ្ញុំដេប្រឆេះជូនមកមើលតិចអឺតើតើនឹងដេអត់ពិបាកក្នុងការប្រឆេះមកឡើងកន្លងហើយគាត់តែចុចឆេះហ្មងហើយសលេងម៉ាស៊ីនគឺឆេះស្ងាត់ល្អចឹងមកខ្ញុំធានាជូនហ្មងទិញម៉ាស៊ីនអឺនៅឃ្លាំង399បើសិនជាមានបញ្ហាហុយលន់មកបងយកមកមើលវិញគឺយើងមានការធានាជូនហើយតើតើនឹងសលេងម៉ាស៊ីនគឺឲ្យឆេះស្ងាត់ល្អចឹងមកអានេះនៅប្រឆេះចោល4ម៉ោងទេហ្មងព្រោះម៉ាស៊ីននៅតាំងឡើយហើយប្រភេទម៉ាស៊ីនឡើងកន្លងធានាជូនដាក់ចូលបំពាក់លើប្រភេទតួម៉ូតូគប់ធានាជូន100ដាច់ប៉ាត់ហ្មង ដាច់ប៉ាត់ល្អមកហើយតាក់ទងទៅនឹងនេះប្រភេទ MD 9ម៉ាស៊ីនធំ MD 9ម៉ាស៊ីនធំនេះយកមកដូរម៉ាស៊ីនបងអឺដាក់ប្រភេទម៉ាស៊ីនសនំស៊ីនហើយម៉ូតូគាត់ខ្ញុំចែកម្លែកមួយទៀតមកតាក់ទងទៅនឹង MD 9ម៉ាស៊ីនធំមកមកដូរម៉ាស៊ីនឬក៏ជួសជុលមកមកត្រូវចែកមើលកំពង់ទីកាក់ដងធំមកតាក់ទងទៅនឹងកំពង់ទីតួណាបើសិនជាដីចូលអត់ត្រូវឃើញទេបើសិនជាដីចូលតាក់ទងទៅនឹងកំពង់ទីតួនេះមកបើសិនជាដីចូលអាហ្នឹងធ្វើឲ្យបញ្ហាទោះបីមកមកដាក់ម៉ាស៊ីនសនំស៊ីនបែបនេះក៏ដោយដាក់មេម៉ាស៊ីនបែបនេះក៏ដោយហើយបើសិនជាកំពង់ទីហ្នឹងវាធ្លុះដីចូលគឺបើចូលម៉ាស៊ីនទី1ចូលតាម air នេះមកបើសិនជាកំពង់ទៀបយើងច្រេះខ្លាំងទី1យើងកែប្រើ air ផ្សេងទៅជប់ប្រើ air ហ្នឹងអាហ្នឹងជំរើសទី1ហើយជំរើសទី2យើងត្រូវផ្សារបិទកំពង់ទៀបហ្នឹងដើម្បីឲ្យទប់ស្កាត់កុំឲ្យដីចូលម៉ាស៊ីនអញ្ចឹងអានេះចែកម្លែកតាក់ទងទៅនឹងប្រភេទ MD កៅម៉ាស៊ីនធំទោះបីបងបងជួសជុលស្អាតប៉ុណ្ណាក៏ដោយបើសិនជាអត់ឆែកមើលកន្លែងកំពង់ទៀបហ្នឹងទេបើសិនជាទៀបវាពុកខ្លាំងគឺដីមកបើចូលពេញហើយដល់អញ្ចឹងជាតិបានយូរហើយទោះបីយើងដូរម៉ាស៊ីនសនំស៊ីនក៏ដោយក៏ជាតិបានយូរដែរអញ្ចឹងចែកម្លែកតាក់ទងទៅនឹងប្រភេទ MD កៅម៉ាស៊ីនធំហើយតាក់ទងទៅនឹងម៉ូតូគប់នេះគឺយើងរៀបចំហើយហើយហ្មងដាក់ប្រភេទម៉ាស៊ីនគប់ដែលឡើងកន្លងទៅ 100 cc ហើយប្រើ4លេខគឺរត់ធូរល្អហ្មងហើយម៉ាស៊ីនគឺមានការធានាជូនហ្មងគឺអត់ខ້ອຍអត់ឡត់ឆេះស្ងាត់ល្អហ្មងខ្ញុំថតឲ្យគៀកជូនហ្មងមើលអានេះមានកាត់តណាហ្មងគឺសលេងពិតតាក់ទងទៅនឹងម៉ាស៊ីនណាគឺមកខ្ញុំចេញសាកជូនហ្មងមើលបន្តិច។